បាទបងប្អូនសួស្ដីបងប្អូនដែលនិយមលេងឆ្នោតខ្មែរហើយនិងឆ្នោតវៀតណាមខ្ញុំសូមបញ្ជាក់ប្រាប់ជាម្ដងទៀតណានៅយប់នេះខ្ញុំតនេខ្ញុំក៏ធ្វើជាវីដេអូនេះដើម្បីចែកចាយទៅដល់បងប្អូនហើយសូមបងប្អូនចាប់ពីម៉ោង2ទៅដល់ម៉ោង3ជាង74សូមបងប្អូនមេត្តាកុំខលមកណាសូមមេត្តាសូមចិត្តសូមឲ្យសូមទៀតក៏សូមកុំខលមកដោយរាល់ថ្ងៃនេះខ្ញុំពិបាកនឹងចែកលេខឲ្យរវល់ខ្លាំងកាលណាលើកទូរស័ព្ទឬមួយក៏ខលមកជាងទៅគឺដាច់ទាំងអស់ហើយអញ្ចឹងខ្ញុំពិបាកនឹងលើកទូរស័ព្ទនិយាយជាមួយហើយក៏សូមអភ័យទោសទុកជាមុនហើយបាទបងប្អូនចង់បានតម្រុយឆ្នោតខ្មែរហើយនិងឆ្នោតវៀតណាមនេះបងប្អូនអាចភ្ជាប់ជា Facebook របស់ខ្ញុំកញ្ញាមអិនត្រីហើយនិង LINE លេខរបស់ខ្ញុំនេះអត់មានដាក់លេខ ID ទេខ្ញុំដាក់លេខ phone number លេខទូរស័ព្ទនេះទៅ Y03133672626និងចេញ LINE របស់ខ្ញុំហើយហើយនិយាយរួមទៅរៀបរាប់អញ្ចឹងពិបាកនឹងប្រាប់អញ្ចឹងខ្ញុំនឹងធ្វើនេះផ្ទាល់យកទូរស័ព្ទមួយទៀតមកធ្វើឲ្យបងប្អូនមើលដើម្បីងាយស្រួលក្នុងការភ្ជាប់ឡាញនេះបងប្អូននេះជាដំបូងយើងចុចចូលឡាញដល់ពេលចុចចូលឡាញរួចហើយយើងចុចចូលអានេះឡាញរបស់យើងណាបងប្អូនហើយយើងចុចចូលឡាញរូបក្បាលមនុស្សគៀននេះបន្ទាប់មកចុចចូលរូបក្បាលមនុស្សគៀនហើយនេះយើងចុចចូលអារូបក្បាលមនុស្សហើយមានសញ្ញាលេខបូកលើនេះណាបងប្អូនហ្នឹងនេះចុចចូលសញ្ញាលេខបូកលើហ្នឹងមកបាទដល់ពេលរួចហើយយើងមកមើលនៅគៀននេះនេះមកមើលនៅគៀននេះឃើញសៀវហាអំបងមូក្រហមហ្នឹងយើងចុចលើហ្នឹងមកចុចលើហ្នឹងមកយើងមកមើលខាងនេះវិញខាងនេះវិញវាមានលេខ ID ហើយនៅលេខ phone number អញ្ចឹងយើងចុចយក phone number នេះមកបាទចុចយកសញ្ញាក្រហមនោះមកវាលោតចេញនេះ Cambodia បូក855ហ្នឹងគេឲ្យបញ្ជាក់លេខទូរស័ព្ទឬមួយក៏លេខកូដអីប្រទេសអញ្ចឹងណាហើយបងប្អូនចុចលើអាហ្នឹងមកនេះ enter your plan number ហ្នឹងបងប្អូនចុចលើហ្នឹងមកចុចចូលហ្នឹងមកហើយវាលោតលេខទូរលេខអាកន្លែងយើងវាយលេខទូរស័ព្ទហ្នឹងបងប្អូនហើយបងប្អូនចុចមក03133672626ហើយចុចអាហ្នឹងមកណាឡាញបងប្អូនទៅពេលចុចអញ្ចឹងមកហើយបងប្អូនចុចអានេះទៀតចុចអាហ្នឹងមកចូលឡាញរបស់ខ្ញុំផ្ទាល់ហើយអូផ្លិចបើកអ៊ីនធឺណិតហើយចុចអាហ្នឹងមកវាឡូតមកចូលឡាញរបស់ខ្ញុំផ្ទាល់ហើយខ្ញុំធ្វើវីដេអូនេះឡើងដើម្បីអើបងប្អូនងាយស្រួលក្នុងការភ្ជាប់ទៅដើម្បីកុំឲ្យខលមកកាលណាបងប្អូនខលមកក្នុងម៉ោងហ្នឹងខ្ញុំពិបាកចែកលេខឲ្យមិត្តយើងដែលគ្នាចង់បានលេខតម្រុយពីខ្ញុំហ្នឹងហើយមានការរំខានច្រើននេះចុចលើហ្នឹងណាបងប្អូនចុចលើសញ្ញាហ្នឹងមកហើយនឹងចេញឡាញរបស់ខ្ញុំឲ្យឈ្មោះឡាញរបស់ខ្ញុំអត់ចេញអ៊ីនធឺណិតអត់ដើរនិយាយរួមទៅបងប្អូនចុចតាមហ្នឹងទៅចេញឡាញរបស់ខ្ញុំហ្នឹងអ
031 33 ដើម67 26នេះបងប្អូននេះលោតឡាញរបស់ខ្ញុំមកណាបងប្អូនហើយចុចធ្វើតាមមិនទៅឡាញរបស់ខ្ញុំចេញហើយឡាញរបស់ខ្ញុំឈ្មោះ Nick Von Wit ឈ្មោះវាដូចនៅក្នុង YouTube របស់ខ្ញុំអញ្ចឹងឈ្មោះក្នុង YouTube របស់ខ្ញុំក៏ឈ្មោះនឹងដែរ Nick Von Wit នេះនឹងលោតឡាញរបស់ខ្ញុំណាឈ្មោះឡាញរបស់ខ្ញុំបងប្អូននេះឈ្មោះ Nick Von Wit អាហ្នឹងឈ្មោះឡាញរបស់ខ្ញុំណាបងប្អូនហើយបងឡាញរបស់ខ្ញុំនោះរូបតាឥសីហើយ Facebook របស់ខ្ញុំនេះក៏រូបតាឥសី8នាក់ដែរហើយអញ្ចឹងជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានគាំទ្រនៅវីដេអូហើយនឹងលេខតម្រុយឆ្នោតខ្មែរហើយនឹងឆ្នោតវៀតណាមដែលខ្ញុំផុសរាល់ថ្ងៃនេះក៏សូមអរគុណដែលបងប្អូនបានចុចសញ្ញាមេដៃSubscribe ហើយនឹងសញ្ញាកណ្ដឹងសូមបងប្អូនអរគុណបងប្អូនច្រើនហើយជូនពរឲ្យបងប្អូនហេងហេងសំណាងល្អទាំងអស់គ្នាណាកាក់កបទាំងអស់គ្នាបងប្អូនបាយបាយ